bà xua đây từng ọc ní ngày này nhóm bật chỉ số bài chắc lăng ná đại nhóm mình thua cả thọt trên là video mùi tiết đại nhóm mình thua cả bằng hai nhà từng ọc ní thế tôn cho mùi nâng ca pra see look and watch thật ta nhà từng ọc ní mình đăng cho mùi nâng ca pra vì đại được tế nhà từng ọc ní bà thế tôn cho mùi nâng ca pra see look and watch trong sân khâm ta là từng ọc ní miền ca từ tua đăng rồi có miền ca dối ông pi về khla đại vì miền phiệp pra dạng đôi đại nốt na từng ngọc ní ai thua ca tam tan chỉ mùi này nhom bán hai rồi sầm nua rồi có rồi cho nó đại na từng ngọc ní ngó và na từng ngọc thì ai suộc nhom bán đại tại tôn chỉ mùi nâng mì riêng đại dương riêng chia với sao lề bà trắng dương chụp đam riêng cho mùi này nhom ngày ní đại nhom được hai từng ngọc ní thế tôn cho mùi nâng ca pra bay pía bà chia về sao lễ đại miền ca bộ pra mất đôi khía phần tay ca pra bảo viên cứ vì mình được là khóc khía đại bịa thằng bay nó cứ miền bịa see look at and watch bà see look at and watch bà dương bộ pra tham mơ bà dương bộ pra tham mơ khía bà chẳng đâm bay có mọi việc này pe về dưới tỏ sập đámแต่ต้องจมูกในการปราบปราเปะทางใบหรือก็การปราบปรานองไปซองเละคือยังดังให้ท่าวิมินเพียงบ้าได้ยังปราบปราเปะทางใบได้วิมินในโดยเคลียร์ของการบอกปราปัญหาใบจะมีการปราบปราโคดูถือวิ่งนี่คือเจอคอมมอนแบบเจริญขนาดมวยได้ยังตายแต่คำชิวส์หรือก็เนี่ยได้เรียนไปซองเละก็ตายแต่มีการปราบปราโคนี่บาได้ยังจองยาก็ตายแต่มีการปราบปราโคจังจะตัวดมโบในช่วงประหารแต่งออกเนี่ยนู้คือแต่ต้องจมูกนเปียทาสีโอเค right yes we use see when you mean to pursue something with your eyes บ่าจังยังปราสีในเปได้ยังมีในทาวิญญาณរបស់យើងឬក៏ការដឹងនៅអ្វីផ្សេងជាមួយនឹងភ្នែករបស់យើងបាទជាមួយនឹងវិញ្ញាណឬក៏អ្វីផ្សេងដែលដឹងនឹងភ្នែករបស់យើងគឺយើងប្រើប្រាស់ see អូខេ yes តែតងជាមួយនឹងវិញ្ញាណឬក៏ការដឹងមុនឬក៏មើលទៅដឹងអាហ្នឹងហើយយើងប្រើពាក្យថា see អូខេ yes ហើយជាមួយនឹង look at ណា we use look at when you are mean to use your eyes to see some things បាទអញ្ចឹងនៅពេលដែលយើងនិយាយអំពី look at គឺយើងចង់មានន័យថាការប្រើប្រាស់ណាការឲ្យនៅភ្នែករបស់យើងទៅមើលអ្វីមួយឧទាហរណ៍ថាយើងឃើញថា look at that look at those អីចឹងទៅអាហ្នឹងឯងគឺយើងចង់សំដៅទៅលើការឲ្យភ្នែករបស់អ្នកឬក៏ការឲ្យអ្វីដែលជាគេចង់ទៅឲ្យអ្នកណាម្នាក់ក្លែកមើលទៅនឹងអ្វីដែលយើងចង់ឲ្យគេមើល often the things you are viewing does not move or stationary such as a painting or photograph អញ្ចឹងកន្លែងហ្នឹងគឺចង់និយាយថាជារឿយៗដូចជាវត្ថុឬក៏អ្វីគ្រប់យ៉ាងដែលជារូបភាពដែលមិនមានភាពផ្លាស់ប្ដូរឬក៏នឹងថឹងដែលមានភាពនឹងថឹងដូចជាការផាត់ពណ៌ឬក៏ផ្ទាំងរូបភាពជាដើមអូខេអាហ្នឹងគឺយើងប្រើប្រាស់ look at ហើយជាមួយនឹងការប្រើប្រាស់ watch បាទជាមួយនឹងការប្រើប្រាស់ watch when the things you are viewing is move បាទដែលយើងចង់សំដៅទៅលើអ្វីដែលយើងមើលហ្នឹងគឺវាមានភាពផ្លាស់ប្ដូរដែលយើងចង់និយាយថារូបភាពហ្នឹងគឺមានភាព move បាទរូបភាពដែលមានលក្ខណៈ move មកទៅដែលមានការផ្លាស់ប្ដូរនឹងមកទៅដូចជារូបភាពទៅលើអេក្រង់ទូរស័ព្ទឬក៏ទូហើយហ្នឹងយើងឃើញហើយវាថាមានការផ្លាស់ប្ដូរឬក៏មានការកម្រើកមួយហ្នឹងគេហៅថា watch យើងប្រើប្រាស់ watch អូខេតោះឥឡូវនេះយើងចាប់ដើមមើលទៅលើការប្រើប្រាស់វិញជាមួយនឹង example ដែលខ្ញុំនឹងធ្វើការបង្ហាញជាមួយ example 2នៅក្នុងនេះតកតងជាមួយនឹងទី1ដែលយើងនឹងនិយាយនោះគឺតកតងជាមួយនឹងថា see ហើយជាមួយនឹង look at ដែលយើងគួរតែប្រើវាក្នុងណាតោះយើងដើមមើលគេដាក់ថា don't say កុំនិយាយប្រយោគនៅពេលដែលយើងឃើញថា
whenever I smoke my wife see me with disgust បាទអញ្ចឹងកន្លែងហ្នឹងគេអត់ថាប្រើពាក្យថា see នោះទេហេតុអីបានយើងអត់ប្រើពាក្យថា see ពីព្រោះថាសកម្មភាពមួយដែលបង្ហាញថាគឺការបញ្ជាឬក៏ការបង្ហាញឲ្យគេមើលមកលើយើងយល់ទេបាទជាការបង្ហាញឬជាការបញ្ជាឬក៏ជាការប្រាប់ឲ្យគេមើលមកលើយើងដូចជាគេនិយាយថា whenever I smoke បាទអញ្ចឹងទៅពេលដែល smoke គឺជាការបង្ហាញអារម្មណ៍មួយដែលគេមើលមកយើង my wife look at me with disgust អញ្ចឹងនៅពេលដែលខ្ញុំជក់បារីគ្រប់ពេលដែលខ្ញុំជក់បារីប្រពន្ធរបស់ខ្ញុំបាទមើលមកខ្ញុំបាទ look at me មើលមកខ្ញុំជាមួយនឹងការខ្ពើមរអើមឬក៏មិនចូលចិត្តឬក៏មិនពេញចិត្តអញ្ចឹងហ្នឹងយើងប្រើប្រាស់ពាក្យថា look at ពីព្រោះថាសកម្មភាពហ្នឹងគឺបង្ហាញឬក៏បញ្ជាឲ្យគេមើលមកលើយើងអូខេបាទតែតង់ជាមួយនឹងចំណុចដែលយើងមិនគួរនិយាយ look at ឬក៏យើងមិនគួរសេ look at វិញគេថា did you look at what just happened បាទអញ្ចឹងយើងអត់ដឹងទេជាមួយសកម្មភាពហ្នឹងគឺយើងអត់នឹកឃើញថានឹងដឹងឬក៏សម័យនឹងដឹងទេអញ្ចឹងយើងមិនអាចប្រើប្រាស់ពាក្យថា look at នោះទេគឺយើងប្រើពាក្យថា see ពីព្រោះថា see នេះគឺជាការគិតគឺជាការដឹងមួយហើយអញ្ចឹងយើងប្រើប្រាស់ពាក្យថា see ដែលយើងអាចនិយាយបានថា did you see what just happened បានឃើញឬក៏អ្នកបានឃើញអំពីអ្វីដែលបានកើតឡើងអត់អញ្ចឹងអាសកម្មភាពមួយហ្នឹងគឺជាការគិតឬក៏ជាការនឹងដឹងអូខេយ៉ាជាមួយនឹងចំណុចដែលយើងគួរតែនិយាយពាក្យថា watch ដែលយើងនិយាយពាក្យថា look at TV នេះយើងនិយាយថា I look at TV until 11 PM last night អញ្ចឹងយើងដឹងហើយថានៅពេលយើងនិយាយ watch គឺសំដៅទៅលើរូបភាពដែលវាមានលក្ខណៈថា move ឬក៏ change ដែលយើងនិយាយចំគេហៅថាដូចជារឿងឬអីយើងប្រើប្រាស់ពាក្យថា watch អញ្ចឹងដល់ពេលកន្លែងនេះយើងប្រើពាក្យថា look at អញ្ចឹងទូទស្សន៍នឹងស្គាល់ហើយចឹងអត់ទេអញ្ចឹងយើងអត់ប្រើប្រាស់ពាក្យថា look at ទេណាអូខេយើងប្រើពាក្យថា I watch TV last night ឬក៏ I watch TV until 11 o'clock ទៅ last night បាទអញ្ចឹងតកតងជាមួយសកម្មភាព3ពាក្យហ្នឹងដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំសូមសួរឡើងវិញថាតើអ្នកទាំងអស់គ្នាតន់ជាមួយនឹងមេរៀនដែលខ្ញុំបានបង្ហាញនេះទេតកតងជាមួយនឹងការប្រើប្រាស់ពាក្យថា watch ហើយជាមួយនឹងពាក្យថា look at ហើយជាមួយពាក្យថា see អូខេបាទអញ្ចឹងយើងអាចរំលឹកកន្លែងនេះយើងអាចមើលកន្លែងនេះតកតងជាមួយនឹងការប្រើប្រាស់ពាក្យថា see look at ហើយនឹង watch សូម mention again បាទខ្ញុំសូមបញ្ជាក់ឡើងវិញភាសាទៀត see គឺសំដៅទៅលើវិញ្ញាណដែលយើងដឹងបាទដែលយើងបានឃើញជាមួយនឹងភ្នែករបស់យើងឬក៏យើងបានដឹងមុនវិញ្ញាណដែលយើងបានដឹងមុន look at គឺសំដៅទៅលើអ្វីដែលយើងប្រើប្រាស់ភ្នែករបស់យើងឬក៏ការសម្លឹងមើលបាទដល់យើងបង្ហាញពីអារម្មណ៍របស់យើងឬក៏ការប្រើប្រាស់ភ្នែករបស់យើងផ្ទាល់ទៅមើលហើយអ្វីទាំងនោះនឹងគឺជារូបភាពមួយបាទដែលវាមិនមានការផ្លាស់ប្ដូរទេបាទវាមិនមានការប្រែប្រួលនោះទេហើយទាំងអស់នោះវាគឺជាផ្ទាំងរូបភាពមួយអូខេបាទហើយជាមួយនឹង watch គឺយើងសំដៅទៅលើសកម្មភាពដែលមានការផ្លាស់ប្ដូរឬក៏សកម្មភាពមួយដែលវាមានជាលក្ខណៈ move អូខេ yes អញ្ចឹងអរគុណណាស់ទាំងអស់គ្នាចំពោះការតាមដានវីដេអូជាមួយខ្ញុំហើយខ្ញុំសូមអ្នកជួយ click subscribe ហើយ comment below នៅខាងក្រោមវីដេអូរបស់ខ្ញុំផងប្រសិនបើអ្នកទាំងអស់គ្នាគិតថាខ្ញុំនៅមានកម្រិតត្រង់ចំណុចណាមួយហើយខ្ញុំក៏សូមធ្វើការអរគុណចំពោះអ្នកដែលបាន click subscribe ហើយតែងតែតាមដានវីដេអូរបស់ខ្ញុំហើយអ្វីដែលខ្ញុំចែកម្លែកនេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានហើយខ្ញុំក៏ចង់ឲ្យអ្នកទាំងអស់គ្នារៀនបើកចិត្តដើម្បីរៀន okay yeah so thank you guys for watching my video and see you in another video please click subscribe and comment below so see you in another video thank you